ែប្រាសាទណាមួយជាប្រាសាទភ្នំលើកដំបូងបំផុតដែលសាងសង់ឡើងដោយប្រើប្រាស់ថ្មភក់សុទ្ធសាធក្នុងប្រវត្តិសិល្បៈខ្មែរយើងហើយប្រាសាទនោះមានកម្ពស់និងទំហំប្រមាណប្រាសាទភ្នំដែលសាងសង់ឡើងដោយប្រើប្រាស់ថ្មភក់សុទ្ធសាធក្នុងប្រវត្តិសិល្បៈខ្មែរយើងជាលើកដំបូងនោះគឺប្រាសាទភ្នំបាខែងប្រាសាទភ្នំបាខែងជាប្រាសាទភ្នំដែលមាន5ថ្នាក់មានរាង4ជ្រុងស្មើកម្ពស់47ម៉ែត្របណ្ដោយខឿនថ្នាក់ខាងក្រោមប្រវែង75ម៉ែត្រក្នុងមួយជ្រុងនិងប្រវែង47ម៉ែត្រនៅខាងលើព្រមទាំងមានជណ្ដើរ4ក្នុងទិសទាំង4ទៀតផងតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច